អេលេងអីហ្នឹងលេងចាក់ទឹកដោះសុខសប្បាយមិត្តភក្តិទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមបង្ហាញអំពីវិធីក្នុងការដំណើរ AI Empire របស់ខ្ញុំអឺជំនួសដំបូងយើងធ្វើការ example ទី1ដែលយើង example AI Empire 2 HD look part 1អញ្ចឹងពេលដែលយើង example ទី1ទៅវានឹង load ឲ្យបែបនេះចេញ folder ជុំនេះនេះតើមាន part 1ទេជួយចេញ folder ពេលដែលយើង example 2យើងគ្រាន់តែយកបាច់តាមយក install file មកគឺវាអូតូម៉ាទិកជាប់លើគ្នាយើងតែម្ដងតែឥឡូវយើងកំពុងរងចាំ install file ទី1ចាក់សិនណែណែមកចាក់ទឹកដូងចាន់ទូចាន់ថាណែមកចាក់ទឹកដូងណែណែមកចាក់ទឹកដូងស្រីនេះស្រីណាណែមកចាក់ទឹកដូងណែណែមកចាក់ទឹកដូងអេនអនដល់ណាណែមកចាក់ទឹកដូងមីឡូមីឡាទួយទីប្រាប់ឯអើកំពើកំពើជីសេអញជីដំរែងកំពើកំកែអញកូនចាក់កំពើចាក់វ៉ាអញចាក់មជុលកំពើតូនមកអញតូនមកកូននេះចាញ់គេឥឡូវការ install របស់នេះគឺបានបញ្ចប់ហើយយើងចាប់ដាក់ចូលទៅ server ទី2ម្ដងនេះមិនចាប់ទឹកដូងចូលយកពីទឹកស្អាតទៅនឹង server របស់ឯងទៅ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 ណាមិនចាប់ទឹកដូងណែមិនចាប់ទឹកដូងតាសុខយាយណយណែមិនចាប់ទឹកដូងណែមិនចាប់ទឹកដូងត្រេតត្រោតណាទីមិនចាប់ទឹកដូងណែមិនចាប់ទឹកដូងស្រីណែស្រីញៀងណែមិនចាប់ទឹកដូងណែមិនចាប់ទឹកដូងពូជុំពូជឿនណែមិនចាប់ទឹកដូងណែមិនចាប់ទឹកដូងអូខេឥឡូវការ extract file របស់យើងបានបញ្ចប់ហើយយើងធ្វើការចូលឲ្យ update តមកជួយនេះចុះ file មួយមកចាប់បាននេះមួយយេពេលយើងចុះ file វាចេញមកបែបនេះដើម្បីយើងចុះយក folder ដែលយើងបាន extract file រួចរាល់ extract file មួយនេះរាល់ពីរវគ្គណាពីយើងយកដល់មក file folder យើង extract មិនដែរអូខេតមកវាចេញទាំងនេះឲ្យយើងចុះ start តោះបើជួយតោះហើយយើងអាប់ដេតជំនួយ Joy ហើយគឺបក់ឡប់មកវិញយើងចូលដល់ Steam ទៅនេះ Steam Work is a fast Steam Work របស់ Steam បែបនេះប្រហែលប៉ានេះគឺយើង copy វាមកហើយដាក់ចូល Hot Fix ប្រអស់យើងថាហើយយើង Reply ok ទៅប៉ុណ្ណឹងឥឡូវចូលសាល់មកយើងចូលទៅអនឡាញចុចមើលបាត់ទៅយើងអូខេណែណែមកចាក់ទឹកដូងស្រីនេះស្រីណាណែមកចាក់ទឹកដូងណែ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 ណែមកចាក់ទ